បាទសូមជម្រាបសួរថ្ងៃនេះខ្ញុំនិយាយថាហេតុអីបានជាយើងមានកូនប្រុសហេតុអីបានជាយើងមានកូនស្រីណាហើយនឹងថាយើងធ្វើម៉េចយើងអាចបានកូនប្រុសនិងអាចបានកូនស្រីអញ្ចឹងហើយយើងដឹងហើយថានេះអារវងមូលហ្នឹងណាអានេះរូបតំណាងឲ្យមេជីវិតស្ត្រីណាហើយអានេះគឺតំណាងឲ្យមេជីវិតបរោះណាអានេះមេជីវិតបរោះដែរណាអញ្ចឹងគ្រប់ស្ត្រីទាំងអស់ណាមិនថាអ្នកណាក៏ដោយគឺគាត់មានមេជីវិតគាត់គឺអិចណានៅក្នុងមេជីវិតរបស់គាត់គឺមានក្រូម៉ូសូមភេទហ្នឹងគឺអសអិចសម្រាប់បរោះអាចមាន2នៅក្នុងទឹកកាមរបស់គាត់នឹងមានមេជីវិតលាយគ្នាណាអាចមានមេជីវិត X និងមេជីវិត Y អញ្ចឹងហើយបុរសគឺជាអ្នកកំណត់ភេទរបស់កូនណាស្ត្រីគាត់នៅតែស្ងៀមទេណាគឺ X និងរហូតណាហើយនៅពេលដែលគេជាមួយគ្នាទៅណាគឺអសមេជីវិតបរោះសអិចនឹងវារត់ទៅជួបមេជីវិតស្ត្រីមុនទៅវាបណ្ដាលឲ្យមានអិចនឹងអិចនេះកាលណាអិចកូនដែលមានក្រូម៉ូសូមអិចនឹងអិចនឹងបណ្ដាលឲ្យកើតមានជាកូនស្រីណាពេលដែលគាត់សម្រាលមកគឺកូនស្រីហើយក៏ប៉ុន្តែបើសិនណាជាពេលដែលគាត់គេជាមួយគ្នាទៅក្រូម៉ូសូមបរោះដែលរត់ទៅដល់មុនគេដល់ទីតាំងមុនគេនឹងគឺជា Y នោះអញ្ចឹងនឹងបង្កើតបានជាទីរុសេកូតមួយដែលមានក្រូម៉ូសូមជា XY កាលណាដែលមានក្រូម៉ូសូមជា XY ហ្នឹងវានឹងបង្កើតជាកូនប្រុសណាពេលដែលគាត់កើតមកអញ្ចឹងយើងធ្វើមិនឲ្យបានកូនប្រុសតាមពិតការសិក្សាវាមិនប្រកាស 100% ថាអាចធ្វើបានទេគេតកតងទៅនឹងចំណីអាហារមួយចំនួនដែលអាចឲ្យកើតជាកូនប្រុសចំណីអាហារមួយចំនួនទៀតអាចកើតជាកូនស្រីក៏តែវាមិនប្រកបអញ្ចឹង 100% ទេហើយសម្រាប់តាមវិទ្យាសាស្ត្រពេទ្យវិញណាមេជីវិតបរោះឈ្មោលណាវាអាចរត់វាស្ត្រីអសអិចនឹងស្ត្រីមេជីវិតបរោះស្ត្រីអសអិចនឹងគឺវាមានលទ្ធភាពរស់បានយូរជាងហើយប៉ុន្តែវាខ្សោយជាងវាធ្វើចលនាយឺតជាងបរោះណាអញ្ចឹងហើយកាលណាយើងចង់បានហើយបើនិយាយពីបរោះវិញមានជីវិតឈ្មោលវិញគឺចលនាវាលឿនអញ្ចឹងបើវាសិនជាវារត់ដល់ទីមុនមានជីវិតស្ត្រីហើយណាអញ្ចឹងវាទៅជួបគ្នាដល់គោលដៅហ្នឹងគឺ Y ហ្នឹងដឹងទៅដល់មុនហើយបើសិនជារត់ប៉ណ្ណឹងគ្នាទៅដល់មុនណាអញ្ចឹងបើយើងចង់បានកូនស្រីយើងគេងជាមួយគ្នាក្នុងរយៈពេលឆ្ងាយពីថ្ងៃដែលយើងធ្លាក់អវល់ហ្នឹងទៅគឺមេជីវិត X ហ្នឹងនឹងទៅដល់ហើយព្រោះវាខ្វល់ងាប់វាដើរបានយូរជាងអានេះវាដើរលឿនប៉ុន្តែវាឆាប់ងាប់អញ្ចឹងបើយើងចង់ឲ្យបានកូនប្រុសយើងគេងជាមួយគ្នានឹងនៅថ្ងៃអ្នកវល់ស្ត្រីនឹងគាត់ធ្លាក់មេជីវិតមកគឺបរោះមេជីវិតបរោះនឹងដឹងទៅរត់ទៅដល់មុនហើយអញ្ចឹងថ្ងៃហ្នឹងវីដេអូហ្នឹងខ្ញុំមានប៉ុណ្្នឹងទេហើយសូមជួយអរគុណសម្រាប់ការទស្សនាសូមជួយ subscribe វីដេអូនេះផងហើយមានចម្ងល់អីសូម comment ក្រោមបាទអញ្ចឹងសូមអរគុណសូមជម្រាបលា